โอเคแล้วพวกยังกระปงเทิมโฮมนะกระดาษเอาได้ชิวไทยเหม็นนี่ม้อยเลี้ยงอ่ะจับได้ไม่ชิวแต่จับได้เพียงไทยรู้ว่าปันจะสอบที่หนึ่งสิรองได้ดูนะข้างหรือวันนี้รองได้เนื้อเนื้อปัตตานะจองบ้านไหนหนอเนื้อไหลหนอรองทองปอบหนเนี่ยแม่ครูเพื่อนแต่โยเอ็กแม่เราให้จะไม่จีนจะเว้นยกอ่อนยกมาดังเหนือกร้อยติ้งนึกจีนเนี่ยเจ้าพ่อจะได้ไม่รับตาบ้องบอมไลฟ์ไลฟ์อันไอ้พูดแบบนี้ดังบอมได้ไหมยังทราบใจก็มีได้ยังทราบเดอะเฟิร์สไทม์ยังมาบันยมโยเอ็กลังเหมือนเดิมเดี๋ยวจะเอาดําจําสาวไปจําจังไคมาเด้อยูแต่สปอไม่ๆจะไอ้หนูบ่คิดมีนาประดักชั่วอยู่เออขนาดบ่มันขนาดอยู่มาโหมานําชั่วอ้ายก็มาดอสายไปค่อยชื่อๆนั่นก็อีดมาเอาหนูเอาจำรอไอ้จุ๊เนี่ยมันคือไฟรุกครับเนี่ยซ้ำซิงออกเอาแบบพาสเวิร์ดมา1003เปเวลรถคนไหนเงี้ยคนไหนถามไปจะถามให้ก่อนถามเอาไงอย่าเอ็งอย่าน้ำมนต์เมียนนาเข้ามาไปประเทศกราว I think they spend like 2.5 ពួកបងបងខ្ញុំច្បាស់ជាត្រូវឆ្នោតតែ I think it was like 600 million or something and they spend 2.5 million and they win Oh wow បងបងមកពីខាងណាដែរ But that's risky ខ្ញុំមកពីស្រុកខ្មែរមកពីខេត្តបាត់ដំបងអាយ៉ាអូចឹងមានបងប្អូននាំមក first landing camping ជាមួយហ៎មានបងប្អូនឯងមានពួកម៉ាឈ្មោះសៃណាអូហើយបងបងអ្នកកសែតមកពីខាងណាដែរខ្ញុំមកពី Gettysburg ចាប់មកប្រខាងនោះ Silver Spring ចាប់មកប្រខាងនេះមកពី Virginia Beach មកពី Virginia Beach អាយ៉ាចាប់បងស្រីខាងនេះមកពីខាងណាដែរអូមកយករួយមកផងអូនេះចង់ផៅពិសេសសិ VIP ចង់ផៅនេះហាបាត់ហាងបដាលេខដើមឈើនេះហើយអូនឯងតាមឯងដល់ណាចិច្ចនេះអត់ខាង 1 PM for Clemson មកបើឲ្យលឺទីមិញចម្រៀងហើយដឹងមកថតស្អីម៉ែសុបាយទេកែងសុបាយអីកែងចុះហេតុអីមិនដាក់ក្បាលទៅខាងនោះតែមើលមនុស្សទៅខាងនោះអូអញ្ចឹងនេះដើមឈើនេះស្អាតណាស់នេះកេមពីងរបស់ខ្ញុំនេះរបស់បងជើយអាឡាតរបស់ខ្ញុំអីយ៉ាជូនប្រុសអត់តញើបទេមើលញើបណាស់អូដល់លក់ឡើយI
แต่ก็ลักกิแคมปิ้งเนื้อขนมลานเรือเลยดิลานแคมปิ้งเกิดได้โอ้เปลี่ยนแบบหมดมาดิสต้าเดอะแคมปิ้งสตาร์បាយហើយបងខ្ញុំក្តៅកូនបោះស្តប់យ៉ាអាលេចអត់តន់ងើផងអរីបាយអត់តើដាក់គេបើឡានមកជីនំជីបើទៅវិជិញអត់ប៊ីចអូកូនញ៉ាំអត់តន់ងើផងមកពីតើវ៉ៃកូនញ៉ាំអត់តន់ងើផងចិត្តដាបងប៉ៅវ៉ារីអេកុំអត់លេចដាស់ទេណៃណៃ Let take out the skirt ងារីខ្មែរអូមកកន្លែងនេះអត់លត់អត់ផែនលត់អីហើយអូខួយអេអេដុំសោវ៉ៃអេជួយដុំអីជួយដុំត្រូវវ៉ៃអូហេដុំឡៃមកពូនងញ៉ាំនេះអូឆ្កែញ៉ាំរឹងដែរបកទីដែរបងអត់ឲ្យញ៉ាំអត់អូអានេះឆ្កែឆ្កែអត់ញ៉ាំទេណានេះឲ្យសាស្ត្រីខ្ញុំទៅទីគាត់ទៅណាទៅគេដែរកូនអត់ងើផងហើយយូរទៅដែរអត់ទៅទេតែផងមិនក្តៅចាំមើលចាំមើលទៅហើយចាំមើលអីគេទៅដៃមីអត់ទៅមេពីទៅជាមួយអារីអីលេងអើគេទៅហើយអាចណាគេទៅដែរអត់ទៅទេគេដាទៅតោះគាត់អស់ហើយចូលស្កែយូរអាយទៅការពារចិនដាពេលវាគេជាអបតាប្រៃមីអត់ទៅណាមីក្មេងដៃបងអត់ទៅហងកូនបងអត់ទាន់ងើប I cannot ទៅចៅហ៊ីចាំបាច់យកប្តីទៅធ្វើអីអ្ហាយ៉ាងហេបានមីថាឲ្យប្តីនៅមើលកូនអូខេឈឺចិត្តចាស់ហេអូខេកន្លែងខេមសៃខ្ញុំនេះគេមានកន្លែងគេឆឹកអិនណាកន្លែងឆឹកអិនគេស្អាតណាស់គឺនៅទីនេះអ្វីអ្វីដែលគេដាក់នៅនេះគឺថាយើងអាចដើរមើលទស្សនាបានចាគេហៅថា first landing អញ្ចឹងទៅគឺថាគេដាក់ប្រវត្តិខាមសៃហ្នឹងយើងក្រដើរមើលទៅនេះត្រីដែលគេថតយប់គេស្ទូចបានយប់មិញនេះគឺត្រីនេះអូវ៉ាវត្រីហ្នឹងធំមែនតើណាមិនដឹងជាត្រីម៉ាក់ហ្នឹងគឺយ៉ាងណាប៉ុន្តែខ្ញុំឃើញត្រីដូចម៉ាក់ហ្នឹងឯងខ្ទង់ចិត្តជាប្រហែលជា3គីឡូធំមែនតើណាកន្លែងហ្នឹងក៏យើងស្ទូចត្រីបានចាហើយទៅនេះផែ Captain John Smith ហ្នឹងហើយគាត់នាំ
ប្រជាជនមកពីអង់គ្លេន74នាក់មកដល់ទួលដែននេះមកដល់ជិះទូកមកដល់ស្រុកអាមេរិកខាងនេះចាមកក៏ជួបឥណ្ឌៀន Captain John Smith អ្នកទាំងអស់គ្នាធ្លាប់មើលរឿងហ្នឹងហើយរឿង Pocahontas came from Captain John Smith ហ្នឹងឯងអេកាតូនរឿងPocahontas គឺ history មកពីក្នុងរឿងហ្នឹងចា Captain John Smith ជួបកំមុំ Indian ហើយយើងជួបគ្នានៅទីទៀតហើយនេះបងផ្លេចយកទឹកមកមើលផ្លេចយកទឹកមកបងបងឯងមានទឹកក្នុងឡាននេះមានទឹកក្នុងចាឥឡូវក្រុមពួកយើងហ្នឹងគឺថាទៅជីកបើដើរធัวទៅវិជញ្ញាប៊ីចចាអានេះវិជញ្ញាប៊ីចដែរក៏ប៉ុន្តែកន្លែងនេះដូចកន្លែង visitor is it more like a resort resort okay អញ្ចឹងទៅពួកយើងនាំគ្នាទៅជីកបើកន្លែងគេតែងនេះណា is right there មក $2.50 okay មើលពួកម៉ាក់សម្លាញ់ខ្ញុំនេះម្ដងបាត់អានេះម្ដងបាត់អានោះគឺថាបាត់គ្មានឈប់ Yeah ចា So the ticket is pretty cheap $1.50 okay អត់មានទេ No $2.50 ចាចាដូចគេថាបើមិនញ៉ៃញ៉ៃមិនមែនជាខ្មែរទេឥឡូវមកដូចចាមចាមិនដែរមើល Hello Say hello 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 everyoneពួកក្រុមញ៉ែញ៉ៃយើងខ្ញុំដើរទៅបតវត្តយ៉ាទៅជីកបាសទៅបតវត្ត Exactly មិញខ្ញុំឃើញដើរមួយនោះដល់ដើមពត្រីនោះបាសគេមកយកអូមកហើយបាសមកហើយអូខេពួកខ្ញុំមកឡើងជីកបាសចាឥឡូវពួកយើងមកដល់អ្នកបើកបាសហើយអូដែលយូរនេះអូដែលបងឃើញមកខំបាទ Yes ma'am អូ And what you want to get those numbers on the back. Oh, okay. I don't know what you mean by that number in the back. Oh, you mean sitting back there? Oh, you can sit anywhere, right? ក្រុមរញ៉ៃរញ៉ៃមកដល់ហើយអូយតិចស្រួលណាស់ដល់ដល់ចាំតែរត់ចូលមកលើទេokay ចាំទៅដល់នោះខ្ញុំនឹងប្រាប់ឲ្យអ្នកទាំងអស់គ្នាមើលទៀតប៉ុន្តែឥឡូវមើលត្រឹមប៉ុណ្ណេះសិនហើយគេចាំ5 10នាទី check out អ្នកដទៃទៀតអញ្ចឹងHello please later so nice and cool okay អ្នកទាំងអស់គ្នាឥឡូវក្រុមយើងទៅ waterfront ចាឃើញនោះផ្លាកនៅលើបឹះហ្នឹងលេខវា35ដូចគ្នាក៏ប៉ុន្តែនេះគេដាក់ទៅ waterfront ចាអូខេលោកឃើញឃើញទេនេះអត់អីទេអូខេ come on មកថតពីអញ្ចឹងចូលចូលចូលទៅចូលទៅបើអត់ទេទៅណាគុំខ្ញុំមកអីបែកគេជួយបាទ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 Okay, how funny boy. Hey, Sydney.
Chà, ok, phụ dân lang bắt tới tiệt hai chà, lang phụ cất mau hai. Ok. Ok. Gonna be right here, okay, right? Uh-huh, you're fine. Okay, where are you taking us to? We're going to the ocean front. Oh, right, ocean front. So here we are, okay? Lightly close, you're at the ocean front, yeah. Here's the driver right here. Thank you, sir, for driving us down there. Oh, you're so welcome. Okay. Okay, friends, I'll have you on the island. We are gonna go to ocean front. So how long does it take us? We should be there in about 5-10 minutes. 5 or 10 minutes. Okay, hold my dead mouth. 5 or 10 minutes. We're gonna be at ocean front view. Yeah, okay, there we go. Lượt nó tích tiếp tới đó là okay. Okay, thank you, sir, thank you. For bringing us here safe and sound. See you next time. See you next time. So, what bus am I gonna get on to go back? 30. Well, you look for 30 to go up and down. Okay, go back to the campsite. What? 35. I'm here every even hour. Even hour. 4, 6, 8. Okay. I'm down here. So we have to come back right here. Come back here. Uh-huh. Get to 35, or you walk out to the street we just came on. Ah, uh-huh. Ah. Catch the 35. Okay, got it. 35. Okay, thank you. See you. Okay, lâu phụ dương đã nơi ta mà smart năng ta bớt lại tư ta mà khem sai dương bớt nhắc cứ bớt lại xam sạp pram chả có thả nữa bớt xam sạp pram. Chà lỡ camping crew chứ mà đó nơi mọt xe mọt cả ta mọt xe mọt tầm rong tí tiết thở đó tí nước nhầm nặng chẳng ai nữa ngọt nếm ơn. Chà nơi kháng ocean front nó có miền kì dương ai chùa là xe lô kì chinh chấn hay con cái lấy nước và kì dương chùa chi tờ thế chẳng miền ở vậy cho anh mẹn tên Obama ta dương ngọt trong chi con kì miền lan bậc kì đất dương đã tới chung với nâng chả. Chết con. Say sorry mommy. I know but no me. What you want baby? What you want? Tell daddy. Tell daddy. Cái dân cho cửa xa dân mà cửa xa mất chưa con nó chỉ tự chỉ tự lo ná rồi chỉ tự kẹo tà tới chỉ rồi hết cái vô mà ở kia bình màu. Ok, lâu phụ nhân đai tên nào khá là? GoPro. Ni phlâu lai ประมาณ កន្លែង យើង ចូល ni phlâu lai ประมาณ phlâu lai 3 អា ជា the first street ចាស់ ណា អា first street ទៅដល់នោះ lai 3 អូខេ អូខេ យ៉ា នេះ សម្រាប់ នៅ ទី នោះ យ៉ា ដូច យើង កន្លែង នេះ កន្លែង នេះ កន្លែង public អ្នក បងប្អូន គ្នា អញ្ចឹង គេ ឲ្យ បោះ តង់ យើង យក តង់ យើង មក បាន ក៏ ប៉ុន្តែ បើ សិន ជា នៅ ក្រៅ hotel គេ ឲ្យ យើង បោះ តង់ ឯកជន ឯ យើង ត្រូវ តែ do tăng là kê để cái tóc chua dựa ở dương trà dương bắt tăng bán này bàn tay phê dương màu đôi thả phê là dương màu phê là mà để ai rước vào cơm cửa sái dương do tăng dương máu thì ở dương bán á ok chân là that's a different cái lấy nick public play chân để là cái ai bắt tăng bán trà trà là phụ cơm camping crew dương á nó bị cao khi em trả nợ các nền bán nên chia lộc cái như nữa mở cơ y tế rất là dân trong chùa ở tại cái nắp nè ngọt nè ocean front á dân chùa cây nè cái tới coi dân
មកបោះតង់នៅទីនេះប៉ុន្តែខ្ញុំអត់ដឹងតើគេប្រកាន់ឬក៏អត់ទេព្រោះអីនៅកន្លែងខ្លះកាលខ្ញុំទៅមករ៉ូប៊ីចេះកាលណាយើងមានអូតែលនៅអញ្ចឹងគេរយយើងយកកម្មសិទ្ធិតង់យើងទៅបោះហើយយើងត្រូវតែជួលតង់គេប៉ុន្តែនៅកន្លែងនេះខ្ញុំមើលទៅអ្នកណាក៏អាចយកតង់មកបោះបាន Is this considered public នៅនេះមិនមែនឯកជនពួកអូតែលទេចា៎អូខេវ៉ាវចា៎កន្លែងនេះ is public so everybody can បោះតង់ចា៎ទីនេះយើងអាចបោះតង់បាននៅកន្លែងផ្សេងទៀតអត់បានទេលុះត្រាតែលុះត្រាតែយើងជួលតង់គេអូខេហូឡានហូឡានហូឡានអូខេចាំខ្ញុំរត់ទៅអូខេនេះក្រុមយើងនេះឃើញតែក្រៅនឹងស្អាតពេកយើងចង់ថតយកជាអនុស្សាវរីយ៍ចាហើយបើយើងចង់រស់នៅក្នុងអូតែលក៏យើងរើសយកអូតែលស្គឹមស្កៃអញ្ចឹងទៅព្រោះអីកាលណាយើងក្រោកពីក្លឹបអូតែលគឺថាយើងឃើញ Ocean Front ស្អាតមែនទែនអ្នកគ្នាដែលគ្នានេះនឹងធំណាស់ម្ល៉េះខ្លះមានតូចតូចហ្នឹងនេះធំមែនមួយនោះធំជាងនឹងទៅទៀតមែនអត់ឃើញហ៎ព្រោះឲ្យពេលព្រឹកឡើងយើងបើកពួយមកឃើញថាឃើញសមុទ្រធំទលំទលាយមើលទៅគឺថាសបាយហ្មងអារម្មណ៍ទុកព្រួយបណ្ណាក៏វាលលាយអស់ដែរព្រោះអីយប់ឡើងដេកលឺសូរសមុទ្រក្រំក្រំមកណាអញ្ចឹងទៅសបាយហ្នឹងឯងអញ្ចឹងមកថាថ្លៃបណ្ណាក៏យើងចង់គេងនៅកន្លែងដែលយើងមើលសមុទ្រឃើញចាបើសិនជាយើងអត់គេងនៅកន្លែងមើលសមុទ្រឃើញគឺតម្លៃថោកសមតែបែរមុខទៅរកថាថាស៊ីរីអូខេអញ្ចឹងវាមានពីរយ៉ាងពេលដែលយើងទៅតាយើងត្រូវមើលអ្នកខ្លះបាន Ocean Front ដែរក៏ប៉ុន្តែអង្គនេះបាន View ឃើញដូចកាលណោះបានតែ View ឯអត់ Ocean Front ឯ Ocean Front ហ្នឹងបែរចូលមកដូចថាគេនៅណាចេញក្រៅដែរតែ Ocean View ហ្នឹងឃើញសប្បាយចិត្តទេតើមកចំក្រាលអញ្ចឹងមកបានល្អចានៅទីនេះមានដើករងចាំជាងឡើង3ក្បាលចាវ៉ាវមែនទេ Big Total អ្នកឃើញទេដើកធំធំដល់ហើយហើយមុខគេញឹមទៀតណាសើអ្នកងងនេះចង់ឃើញដើកញឹមយ៉ាងម៉េចគឺរូបរាងចឹងឯងចាខ្ញុំមិនដែរឃើញដើកញឹមទេវ៉ាវ look at this it's like a sea turtle មក3ទាំងស្ដោកហ្នឹងហ្មងណាឃើញមែនណាស្អាតណា Hey you guysJack, you on my YouTube, okay? មកគេឃើញខ្ញុំថតទៅក៏ខ្ញុំលើកដៃលើកជើងទៅមិនដឹងអ្នកណាអីអ្នកណាក៏គេចង់ want to be on the YouTube, okay? Okie dokie, let's see what we have.Hot dog, Italian soda, lemonade. Okay.